មិនថាអ្នករៀនអ្វីយុទ្ធសាស្ត្រឬក៏ល្បិចបែបណាដែលអ្នកប្រើប្រាស់ភាពជោគជ័យគឺកើតចេញពីលទ្ធផលនៃប្រសិទ្ធភាពបរិមាណរួម The Compound Effect សារពិសេសពីលោក Tony Robbins តើអ្នកពេញចិត្តនឹងជីវិតរបស់អ្នកដូចសពថ្ងៃនេះហើយឬនៅឬមួយអ្នកកំពុងត្រឡប់មកមើលសៀវភៅនេះពីព្រោះអ្នកកំពុងស្វែងរកការផ្លាស់ប្ដូរណាមួយខ្ញុំស្មានថាអ្នកបានរើសយកសៀវភៅ The Compound Effect មកអានដោយសារតែមានផ្នែកយ៉ាងហោចណាស់មួយក្នុងជីវិតរបស់អ្នកដែលអ្នកមិនពេញចិត្តនៅពេលនេះហើយជឿឬមិនជឿការមិនពេញចិត្តនេះគឺជារឿងល្អវាមានន័យថាអ្នកកំពុងស្វែងរកចម្លើយដែលអ្នកត្រៀមខ្លួនរួចជាស្រេចដើម្បីរីកចម្រើនហើយមនុស្សភាគច្រើនគិតថាការផ្លាស់ប្ដូរនិងការរីកចម្រើនផ្ទាល់ខ្លួនគឺជារឿងលំបាកប៉ុន្តែខ្ញុំជឿថាការសម្រេចបាននូវក្តីសុបិននិងគោលដៅរបស់អ្នកមិនចាំបាច់ស្មុគស្មាញឬតានតឹងនោះទេភាពជោគជ័យគឺសាមញ្ញសៀវភៅ The Compound Effect នេះគឺផ្អែកលើគោលការណ៍ដែលខ្ញុំបានប្រើក្នុងជីវិតនិងការបណ្ដុះបណ្ដាលផ្ទាល់ខ្លួនរបស់ខ្ញុំការសម្រេចចិត្តរបស់អ្នកជះឥទ្ធិពលលើជោគវាសនារបស់អ្នកការសម្រេចចិត្តតូចតាចជារៀងរាល់ថ្ងៃនឹងនាំអ្នកទៅកាន់ជីវិតដែលអ្នកប្រាថ្នាឬទៅរកមហន្តរាយដោយគ្មានការគិតពិចារណាតាមពិតទៅការសម្រេចចិត្តតូចបំផុតនោះហើយដែលជះឥទ្ធិពលលើជីវិតរបស់យើងចាប់ពីអ្វីដែលត្រូវញ៉ាំនិងកន្លែងដែលត្រូវធ្វើការរហូតដល់មនុស្សដែលអ្នកចំណាយពេលជាមួយនិងរបៀបដែលអ្នកចំណាយពេលពេញមួយថ្ងៃការជ្រើសរើសទាំងអស់ជះឥទ្ធិពលលើរបៀបដែលអ្នករស់នៅថ្ងៃនេះហើយសំខាន់ជាងនេះទៅទៀតគឺជះឥទ្ធិពលលើរបៀបដែលអ្នករស់នៅពេញមួយជីវិតដែលនៅសល់របស់អ្នកឃើញទេភាពជោគជ័យមិនមែននិយាយអំពីការធ្វើរឿងផ្សេងគ្នា 5000 យ៉ាងបានល្អនោះទេភាពជោគជ័យគឺជាការធ្វើរឿងត្រឹមត្រូវបានល្អដដែលចំនួន 5000 ដងនោះហើយជាអ្វីដែលលោក Darren Hardy បានចម្រាញ់ជូនអ្នកនៅទីនេះគោលការណ៍គន្លឹះដែលចាំបាច់សម្រាប់ភាពជោគជ័យនិងរបៀបធ្វើឲ្យពួកគេក្លាយជាផ្នែកមួយនៃជីវិតប្រចាំថ្ងៃរបស់អ្នកនោះហើយជារបៀបដែលអ្នកបង្កើតភាពជោគជ័យរយៈពេលវែងនៅពេលអ្នកកំពុងជ្រើសរើសនរណាម្នាក់ដើម្បីជួយណែនាំអ្នកក្នុងកំឡុងពេលនៃការផ្លាស់ប្ដូរដើម្បីជួយអ្នកសម្រេចបាននៅជីវិតដែលអ្នកចង់បានកុំគ្រាន់តែស្ដាប់នៅអ្វីដែលអ្នកនោះនិយាយត្រូវមើលនៅអ្វីដែលពួកគេធ្វើពីព្រោះអ្វីដែលមនុស្សនិយាយគឺជាចំណុចមួយប៉ុន្តែអ្វីដែលពួកគេធ្វើបង្ហាញការពិតអំពីពួកគេនោះគឺជាអ្វីដែលខ្ញុំគោរពចំពោះលោក Darren គាត់និយាយអ្វីគាត់ធ្វើនោះអ្វីដែលគាត់ចែករំលែកនៅទីនេះគឺផ្អែកលើអ្វីដែលបានដំណើរការក្នុងជីវិតរបស់គាត់និងក្នុងជីវិតរបស់ខ្ញុំផងដែរលោក Darren និងខ្ញុំទាំងពីរនាក់បានធ្វើការសម្រេចចិត្តដើម្បីគ្រប់គ្រងជីវិតរបស់យើងតាំងពីវ័យក្មេងយើងបានស្វែងរកចម្លើយពីមនុស្សដែលកំពុងរស់នៅដោយជីវិតដែលយើងចង់បានបន្ទាប់មកយើងបានអនុវត្តនៅអ្វីដែលយើងបានរៀនវាមិនមែនជារឿងគួរឲ្យភ្ញាក់ផ្អើលទេដែលយើងម្នាក់ចាត់ទុកលោក Jim Rohn ជាគ្រូណែនាំលោក Jim គឺជាគ្រូបង្រៀនដ៏ចំណានម្នាក់ក្នុងការជួយមនុស្សឲ្យយល់ពីការពិតច្បាប់ដែលនាំទៅរកភាពជោគជ័យពិតប្រាកដលោក Jim បានបង្រៀនយើងថាសមិទ្ធផលគឺជាវិទ្យាសាស្ត្រមួយពិតណាស់មនុស្សគ្រប់រូបគឺខុសគ្នាប៉ុន្តែច្បាប់នៃភាពជោគជ័យតែងតែត្រូវបានអនុវត្តអ្នកសាបព្រោះអ្វីអ្នកច្រូតកាត់នោះអ្នកមិនអាចទទួលបានអ្វីពីជីវិតដែលអ្នកមិនមានឆន្ទៈក្នុងការដាក់ចូលនោះទេប្រសិនបើអ្នកចង់បានក្តីស្រឡាញ់កាន់តែច្រើនចូលផ្ដល់ក្តីស្រឡាញ់កាន់តែច្រើនប្រសិនបើអ្នកចង់បានភាពជោគជ័យកាន់តែខ្លាំងចូលជួយអ្នកដទៃឲ្យសម្រេចបានកាន់តែច្រើនហើយនៅពេលដែលអ្នកសិក្សានិងធ្វើជាម្ចាស់លើវិទ្យាសាស្ត្រនៃសមិទ្ធផលអ្នកនឹងរកឃើញភាពជោគជ័យដែលអ្នកប្រាថ្នាលោក Darren Hardy គឺជាភស្តុតាងដ៏រស់រវើកនៃទស្សនវិជ្ជានេះគាត់និយាយអ្វីគាត់ធ្វើនោះអ្វីដែលគាត់បានចែករំលែកនៅក្នុងសៀវភៅរបស់គាត់គឺផ្អែកលើអ្វីដែលបានដំណើរការក្នុងជីវិតរបស់គាត់និងជីវិតរបស់ខ្ញុំផងដែរនេះគឺជាបុរសម្នាក់ដែលបានយកមូលដ្ឋានគ្រឹះសាមញ្ញប៉ុន្តែស៊ីជម្រៅនៃអ្វីដែលត្រូវធ្វើដើម្បីឲ្យជោគជ័យហើយប្រើប្រាស់វាដើម្បីរកប្រាក់បានជាង$1 លានក្នុងមួយឆ្នាំនៅអាយុ24ឆ្នាំនិងបង្កើតក្រុមហ៊ុនមួយដែលមានតម្លៃជាង$50 លាននៅអាយុ27ឆ្នាំជីវិតរបស់លោក Darren គឺជាមន្ទីរពិសោធន៍ផ្ទាល់ខ្លួននៃការសិក្សានិងការស្រាវជ្រាវលើប្រធានបទនៃភាពជោគជ័យគាត់បានប្រើខ្លួនគាត់ជាសត្វកណ្ដុរពិសោធន៍ដោយសាកល្បងគំនិតធនធាននិងឧបករណ៍រាប់ពាន់ផ្សេងគ្នាហើយតាមរយៈការបរាជ័យនិងជ័យជំនះរបស់គាត់
គាត់បានរកឃើញថាតើគំនិតនិងយុទ្ធសាស្ត្រណាខ្លះដែលមានតម្លៃហើយមួយណាដែលគ្រាន់តែជារឿងឥតប្រយោជន៍អស់រយៈពេលជាង25ឆ្នាំមកនេះខ្ញុំបានឆ្លងកាត់ជាមួយលោក Darren នៅក្នុងនាមជាអ្នកដឹកនាំក្នុងឧស្សាហកម្មអភិវឌ្ឍផ្ទាល់ខ្លួនបានធ្វើការយ៉ាងជិតស្និទ្ធជាមួយអ្នកនិពន្ធវាគ្មិននិងអ្នកគិតគូរកំពូលរាប់រយនាក់គាត់បានបណ្ដុះបណ្ដាលសហគ្រិនរាប់ម៉ឺននាក់បានផ្ដល់ដំបូន្មានដល់ក្រុមហ៊ុនធំៗជាច្រើននិងបានណែនាំដោយផ្ទាល់ដល់នាយកប្រតិបត្តិកំពូលរាប់ពាន់នាក់និងអ្នកសម្រេចសមិទ្ធផលខ្ពស់ដោយដកស្រង់ចេញពីពួកគេនៅអ្វីដែលពិតជាសំខាន់និងអ្វីដែលពិតជាដំណើរការហើយអ្វីដែលមិនដំណើរការក្នុងទូនីតិរបស់គាត់ជាផលិតករប្រតិបត្តិទូរទស្សន៍និងជាអ្នកបោះពុម្ពផ្សាយទស្សនាវដ្តី Success លោក Darren បានអង្គុយនៅចំកណ្ដាលនៃឧស្សាហកម្មអភិវឌ្ឍផ្ទាល់ខ្លួនគាត់បានសម្ភាសមេដឹកនាំកំពូលចាប់ពីលោក Richard Branson រហូតដល់ឧត្តមសេនីយ៍ Colin Powell និងកីឡាការិនី Serena Williams លើប្រធានបទជោគជ័យជាច្រើនហើយបានជីកកកាយយកគំនិតល្អបំផុតរបស់ពួកគេដោយចងក្រងវាទាំងអស់សូម្បីតែគំនិតមួយចំនួនរបស់ខ្ញុំផងដែរគាត់គឺជាសពវចនាធិបាយនៃការសម្រេចសមិទ្ធផលផ្ទាល់ខ្លួនដែលចេះស្រូបយកទម្រាបត្រង់រំលាយវិភាគសង្ខេបយតនៈកត់ត្រាព័ត៌មានគាត់បានបោសសម្អាតភាពប្រញេរញ៉ៃហើយបានផ្ដោតលើមូលដ្ឋានគ្រឹះស្នូលដែលសំខាន់មូលដ្ឋានគ្រឹះដែលអ្នកអាចអនុវត្តភ្លាមៗនៅក្នុងជីវិតរបស់អ្នកដើម្បីបង្កើតលទ្ធផលដែលអាចវាស់វែងបាននិងអាចទ្រទ្រង់បាន The Compound Effect គឺជាសៀវភៅណែនាំសម្រាប់ប្រតិបត្តិការដែលបង្រៀនអ្នកពីរបៀបធ្វើជាម្ចាស់លើប្រព័ន្ធរបៀបគ្រប់គ្រងវារបៀបធ្វើជាម្ចាស់លើវានិងរបៀបធ្វើឲ្យវាស្របតាមតម្រូវការនិងបំណងប្រាថ្នារបស់អ្នកនៅពេលដែលអ្នកធ្វើបានហើយគ្មានអ្វីដែលអ្នកមិនអាចទទួលបានឬសម្រេចបានឡើយដោយដែលខ្ញុំបាននិយាយពីមុននៅក្នុងជីវិតនិងការបណ្ដុះបណ្ដាលផ្ទាល់ខ្លួនរបស់ខ្ញុំបានប្រើប្រាស់គំនិតគន្លឹះមួយដែលជាបេះដូងនៃ The Compound Effect ការសម្រេចចិត្តរបស់អ្នកជាឥទ្ធិពលលើជោគវាសនារបស់អ្នកអនាគតគឺអាស្រ័យលើអ្វីដែលអ្នកបង្កើតវាការជ្រើសរើសដែលអ្នកធ្វើសម្បីតែការសម្រេចចិត្តតូចៗប្រចាំថ្ងៃនឹងនាំអ្នកទៅកាន់ជីវិតដែលអ្នកប្រាថ្នាឬទៅរកលទ្ធផលដែលគួរឲ្យសោកស្ដាយវាគឺជាការសម្រេចចិត្តតូចៗទាំងនោះហើយដែលកំណត់ទិសដៅជីវិតរបស់អ្នកគ្រាន់តែងាកចេញពីគន្លងត្រឹមតែ2មីលីម៉ែត្រទិសដៅរបស់អ្នកនឹងផ្លាស់ប្ដូរអ្វីដែលហាក់ដូចជាការសម្រេចចិត្តតូចតាចមិនសំខាន់នៅពេលនោះអាចក្លាយជាកំហុសដ៏ធំសម្បើមនៅពេលនេះចាំពីអ្វីដែលត្រូវញ៉ាំនិងកន្លែងដែលត្រូវធ្វើការរហូតដល់មនុស្សដែលអ្នកចំណាយពេលជាមួយនិងរបៀបដែលអ្នកចំណាយពេលរសៀលរបស់អ្នកការជ្រើសរើសទាំងអស់ជាឥទ្ធិពលលើរបៀបដែលអ្នករស់នៅថ្ងៃនេះហើយសំខាន់ជាងនេះទៅទៀតរបៀបដែលអ្នករស់នៅពេញមួយជីវិតដែលនៅសល់របស់អ្នកប៉ុន្តែដំណឹងល្អគឺការផ្លាស់ប្ដូរគឺស្ថិតនៅក្នុងខ្លួនអ្នកតាមរបៀបដូចគ្នាដែលគណនាខុស2មីលីម៉ែត្រអាចធ្វើឲ្យអ្នកងាកចេញយ៉ាងខ្លាំងពីផ្លូវជីវិតរបស់អ្នកការកែតម្រូវត្រឹមតែ2មីលីម៉ែត្រក៏អាចនាំអ្នកត្រឡប់ទៅផ្ទះវិញបានដែរល្បិចគឺជាការស្វែងរកផែនការណែនាំផែនទីដែលបង្ហាញអ្នកថាតើផ្ទះនោះនៅឯណារបៀបដែលអ្នកទៅដល់ទីនោះរបៀបដែលអ្នកស្ថិតនៅលើផ្លូវបញ្ហាប្រឈមរបស់ខ្ញុំសម្រាប់អ្នកគឺឈប់រស់នៅក្នុងរបៀបប្រតិកម្មជ្រើសរើសថ្ងៃនេះដើម្បីគ្រប់គ្រងជីវិតរបស់អ្នកនិងធ្វើការសម្រេចចិត្តដែលកំណត់ជោគវាសនាដែលអ្នកប្រាថ្នាប្រសិនបើអ្នកចង់រីកចម្រើនហើយខ្ញុំសង្ឃឹមថាអ្នកចង់ចូលទាញយកប្រយោជន៍ពីឧបករណ៍ដូចជាសៀវភៅនេះប្រើវាជាមគ្គុទ្ទេសក៍ដើម្បីបង្កើតជីវិតនិងភាពជោគជ័យដែលអ្នកចង់បានចងចាំថាភាពជោគជ័យគឺសាមញ្ញធ្វើរឿងត្រឹមត្រូវហើយបន្តធ្វើវារាល់ថ្ងៃហើយខ្ញុំដឹងថាអ្នកនឹងជួបប្រទះនៅអ្វីដែលល្អបំផុតដែលជីវិតអាចផ្ដល់ជូនសៀវភៅនេះគឺជាផែនការសកម្មភាពលម្អិតនិងជាក់ស្ដែងអនុញ្ញាតឲ្យវាធ្វើឲ្យការរំពឹងទុករបស់អ្នកភ្ញាក់ផ្អើលបំបត្តិការសន្មតរបស់អ្នកជំរុញការចង់ដឹងចង់ឃើញរបស់អ្នកនិងនាំមកនៅតម្លៃដល់ជីវិតរបស់អ្នកចាប់ផ្ដើមពីពេលនេះតទៅទាញយកប្រយោជន៍ពីឧបករណ៍នេះប្រើវាជាមគ្គុទ្ទេសក៍ដើម្បីបង្កើតជីវិតនិងភាពជោគជ័យដែលអ្នកចង់បានប្រសិនបើអ្នកធ្វើបែបនេះហើយប្រសិនបើអ្នកធ្វើរឿងត្រឹមត្រូវផ្សេងទៀតទាំងអស់ហើយបន្តធ្វើវារាល់ថ្ងៃខ្ញុំដឹងថាអ្នកនឹងជួបប្រទះនៅអ្វីដែលល្អបំផុតដែលជីវិតអាចផ្ដល់ជូនសូមរស់នៅដោយចំណងចំណូលចិត្ត Tony Robbins សហគ្រិនអ្នកនិពន្ធនិងអ្នកយុទ្ធសាស្ត្រសមិទ្ធផលកំពូល